នេះគឺជាការបង្ហាញជូននៅវត្តមានរបស់ដួងតារាទាំង 10 ដួងនៅក្នុងរបាំផ្លិតបាទលោកអ្នកតែងតែបានឃើញរួចបង្ហាញដួងតារាទាំង 10 ដួងរបស់យើង
គឺនៅក្នុងការច្រៀងរាំនិងសម្ដែងបាទនៅក្នុងថ្ងៃនេះគឺគាត់បង្ហាញនៅសមត្ថភាពជារបាំបាទសូមអរគុណដួងតារាទាំង10ដួងអនុញ្ញាតសម្រាប់បាទអរគុណហើយនៅវគ្គក្រោយនេះនឹងបានជួបជាមួយនឹងការបង្ហាញជូនអំពីវត្តមានរបស់ដួងតារាយើងទាំង10ដួងសារជាថ្មីម្ដងទៀតហើយឆ្នាំចាស់លោកអ្នកក៏បានទទួលជ្រាបរួចបង្ហាញអំពីការផ្ដល់នៅពិន្ទុនិងការចូលរួមទស្សនា ក្នុងនោះដែរក៏ផ្ដល់កិត្តិយសអំពីសំណាក់មេប្រយោគដែលមានវត្តមាននៅក្នុងទីនេះផ្ទាល់បាទដូច្នេះសូមសំឡេងស្វាគមន៍ដល់គណៈមេប្រយោគទី1គឺលោកគ្រូសំសំអាងលោកគ្រូគឺជាទីប្រឹក្សានៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទសូមអរគុណទី2សូមសំឡេងស្វាគមន៍ដល់វិរៈសិល្បករគឺអ្នកគ្រូឌីសវ៉េតបាទសូមអរគុណ ទី3សូមសំឡេងស្វាគមន៍ដល់លោកគ្រូក្លូតរតនាលោកគ្រូគឺជាអតីតសាស្ត្រាចារ្យនិងជាលោកគ្រូគឺជាអតីតសាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនិងជាចាំងវ៉ាងផលិតកម្មព្រះស្ពឹកស្នូកាបាទសូមអរគុណក្រៅពីគណៈមេប្រយោគទាំង3រូបទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅទីនេះផ្ទាល់នៅតាមគេហដ្ឋានក៏ជាគណៈមេប្រយោគផងដែរក្នុងការចូលរួមផ្ញើសារគាំទ្រដល់ដួងតារាដែលលោកអ្នកពេញចិត្តបាទ ដើម្បីបំរើរំទូរទស្សនិកជនមកទទួលអារម្មណ៍សប្បាយរីករាយជាមួយនឹងដួងផ្កាយឆ្នើមរបស់កម្មវិធីផ្កាយរះក្នុងសួនថាតើមានអ្វីមកបង្ហាញនៅក្នុងរាត្រីនេះសូមអញ្ជើញរីករាយទស្សនាដោយមេត្រី